សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកបន្តមេរៀនបន្តទៀតគឺមេរៀនឡូការីតឥឡូវនេះវីដេអូនេះយើងនឹងបង្ហាញពីការគណនាតម្លៃឡូការីតនៃពេលណាឡូការីតនៃពេលកើតឡើងដោយសារឡូការីតគោលអឺណាឡូការីតគោលអឺនៃ x គឺស្មើនឹងឡាន x ជាឡូការីតនៃពេលអញ្ចឹងយើងមើលលក្ខណៈរបស់ឡូការីតនៃពេលហ្នឹងគឺមានអីខ្លះណាមានអីខ្លះយើងមើលឡូការីតនៃពេលមានន័យថាឡន់នៃ1គឺរូបមន្តវាគឺស្មើ0ឡន់នៃ1ស្មើ0ដោយសារអីដោយសារឡូការីតគោលអឺនេះនៃ1គឺស្មើ0ណាស្មើ0បើយើងអត់ចាំយើងសម័យថាឡានហ្នឹងគឺលោកគោលអឺលោកគោលអឺលោកគោលប្រមាណគោលចុះឲ្យតានៃ1នឹងដឹងតែស្មើ0ដល់លេខ2លោកគោលអឺនៃអឺមានអឺហើយអឺទៀតគឺស្មើ1ឬក៏ឡាននៃអឺគឺស្មើ1ហើយឡាននៃ x ឡាននៃអឺសេគុណ x គឺស្មើអាស្វ័យគុណហ្នឹងគឺស្មើ x ហើយឡាន x សេគុណ n អត់នឹងអាចដាក់មកមុខបានឬក៏លើកមកលើបានណាគ្នាទី5អឺស្វ័យគុណឡាន x គឺស្មើ x ហ្នឹងនេះឡាននៃផលគុណគឺបានផលបូកឡានឡាននៃផលចែកបានផលដកឡានណាឥឡូវយើងមើលលំហាត់ណាគំរូទាំងអស់គ្នាលំហាត់កនេះយើងគេឲ្យគណនាតម្លៃប៉ុណ្ណឹងឲ្យតើស្មើប្រមាណអញ្ចឹងងាយទេយើងអាចប្រើរូបមន្តទីប្រមាណជាងមើលទាំងអស់គ្នាយើងមើលតម្រងហ្នឹងគឺរូបមន្តទី3ណាឡូការីតគោលអឺនៃ x គឺស្មើ x អញ្ចឹងឡូការីតគោលអឺនៃដក100គឺស្មើដក100ណាមកដក100ឡូការីតគោលអឺនៃសំទោសអឺស្វ័យគុណឡាន15ណាអឺសេគុណឡាននៃ15គឺស្មើ15ដោយយើងប្រើរូបមន្តទី5នេះអឺសេគុណឡាន x ស្មើ x ណានេះគោគោយើងមើលអឺស្វ័យគុណណាតកតងនឹងអឺសេគុណគឺប្រើរូបមន្តទី5ប៉ុន្តែរូបមន្តទី5នេះអត់មានមេគុណមានមេគុណ1ណាបើផ្សេងពី1អត់ស្មើចឹងឯងនេះផ្សេងពី1អញ្ចឹងបើសិនជាអត់មានលេខ2គឺស្មើ8លំហាត់ហ្នឹងតែដោយសារវាមានលេខ2បែបនេះយើងធ្វើមកយើងសរសេរអឺហើយយើងលើកលេខ2អញ្ចឹងយកមកដាក់លើលេខ8បានដោយយើងប្រើរូបមន្តទី4គឺអត់ហ្នឹងដាក់មកលើ x បានណាអញ្ចឹងបានអឺសេគុណឡាន x ស្មើ xអឺសេគុណឡាន8ការ៉េស្មើ8ការ៉េហ្នឹងណាអញ្ចឹង8ការ៉េ64ឥឡូវយើងមកមើលខនេះគេឲ្យគណនាឡាន់អឺសេគុណ2ហើយ2ហ្នឹងសេគុណឡូការីតគោល2នៃ2019អញ្ចឹងយើងដាក់យើងគណនាសេគុណមុនណាយើងគណនាសេគុណនេះមុនសិនមកនេះគណនាប៉ានេះមកយើងមើលមើលថាមានរូបមន្តអីអានេះវាមានរូបមន្តគឺយើងសរសេរបែបនេះសិនសរសេរឡាន់អឺសិនមកហើយយើងគិតថា
តើពីពីស្វ័យគុណឡូការីតគោពីនេះ2019ហ្នឹងស្មើប្រមាណអញ្ចឹងគឺស្មើ2019ហ្នឹងហេតុអីដែលយើងប្រើរូបមន្តនេះយើងមើលឲ្យតែ2ស្វ័យគុណឡូគោល2ដែរអញ្ចឹងគោវាដូចគ្នាបើសិនឡើយនេះលេខ3នេះលេខ3ដែរគឺស្មើមុខនេះអាមុខនឹងប្រមាណស្មើប៉ុណ្ណឹងណាស្មើប៉ុណ្ណឹងអញ្ចឹងម្ដុំស្វ័យគុណទាំងអស់ហ្នឹងឯងស្វ័យគុណទាំងអស់ហ្នឹងគឺស្មើតែ2019ទេនេះអញ្ចឹងម្ដុំនឹងខ្លាយជា2019កុំឲ្យយើងគណនាលិននៃអឺសេគុណ2019គឺស្មើ2019អញ្ចឹងចម្លើយវាចុងក្រោយគឺស្មើ2019ណាដោយសារយើងប្រើរូបមន្តទី5នេះអឺសំទោសនេះយើងប្រើរូបមន្តអឺទី3ណាទី3គឺ ln អឺសេគុណ x គឺស្មើ x ln អឺសេគុណ2019ស្មើ2019ហើយយើងមើលងัวនេះណាងัว ln ហើយនៃ ln ទៀតហើយនៃអឺស្វ័យគុណអឺហើយស្វ័យគុណ2000ណាអញ្ចឹងយើងគណនាក្នុងវងកញ្ចក់មុនណាគណនាក្នុងវងកញ្ចក់មុនឡាននេះយើងសរសេរដដែលមកហើយយើងគិតថាតើក្នុងនេះស្មើប្រមាណនេះយើងប្រើរូបមន្តទី3ទៀតហើយប្រើរូបមន្តទី3គឺអឺអឺនៃឡាន x ស្មើ x អឺនៃឡាន x ស្មើ x ណាឡាននៃអឺស្វ័យគុណអឺស្វ័យគុណ2000គឺស្មើនេះស្មើស្វ័យគុណហ្នឹងអញ្ចឹងក្នុងវងកញ្ចក់ទាំងអស់ហ្នឹងគឺស្មើប៉ុណ្ណឹងស្មើអឺស្វ័យគុណ2000អញ្ចឹងចំនួនចូលប៉ុណ្ណឹងណាក៏មកយើងប្រើរូបមន្តនឹងភាសាទីរូបមន្តទី3មិញហ្នឹង ln អឺស្វ័យគុណ x ស្មើ x ln អឺស្វ័យគុណ2000គឺស្មើ2000ណាបើយើងអត់យល់យើងអាចផ្សាយវីដេអូថយក្រោយឲ្យយើងមើលឡើងវិញអញ្ចឹងណាអញ្ចឹងនេះជាលំហាត់គំរូសម្រាប់យើងធ្វើលំហាត់ផ្សេងផ្សេងដែលមានលំនាំបហៈបហែហ្នឹងយើងអាចច្នៃធ្វើតាមហ្នឹងណាហ្នឹងហើយអញ្ចឹងយើងបញ្ចប់លំហាត់ហ្នឹងហើយយើងមានលំហាត់អនុវត្តឲ្យយើងរៀនធ្វើណារៀនធ្វើអញ្ចឹងយើងមើលលំនាំមិញមើលរូបមន្តហើយយើងហាត់ធ្វើលំហាត់ទី6នេះទាំងអស់គ្នាហ្នឹងហើយអញ្ចឹងយើងចង់ចេះគណនាឡូការីតនេះពេលហ្នឹងយើងត្រូវឲ្យចាំរូបមន្តទាំងអស់នេះដើម្បីឲ្យចាំរូបមន្តទាំងអស់ហ្នឹងបានតើតើយើងធ្វើលំហាត់ឲ្យច្រើនណាធ្វើលំហាត់ងាយងាយពីងាយទៅពិបាកធ្វើបានច្រើនយើងអាចទិញសភៅតាក់ទងនឹងអនុគមឡូការីតអនុគម expoy ហ្នឹងធ្វើបានច្រើនទៅយើងចេះចាំមិញណាចេះចាំមិញបើយើងទៅទិញហ្មងយើងចាំសូវបានយូរទេណាអញ្ចឹងមានតែយើងរកសភៅអីមើលថែមហ្នឹងហើយបាននេះប៉ុណ្ណឹងយើងបញ្ចប់ត្រឹមហ្នឹង